លោកពូបាទបាទជំរាបសួរលោកពូឈ្មោះអីដែរលោកពូបាទខ្ញុំឈ្មោះណុតតារានុតតារាអធិស្ឋានលោកពូសម្រាប់ដែលខ្ញុំបានមកជួបលោកពូថ្ងៃនេះក៏ដោយសារតែខ្ញុំបានលេចឮពីពលរដ្ឋលោកបានមានប្រសាសន៍ថាលោកពូបានមានចំណេះនៅការផ្លុំខ្លុយដោយមិនបាច់ប្រើខ្លុយហើយមានបទជាច្រើនដែលលោកពូបានចេះណាលោកពូអញ្ចឹងខ្ញុំសូមឲ្យលោកដែលបានមកជួបលោកពូផ្ទាល់ខ្ញុំសូមឲ្យលោកពូផ្លុំខ្លុយបាទឲ្យមិនចាំបាច់ប្រើខ្លុយបាទឆ្លើយតបទៅវិញតាំងពីអ្នកសន្តិសុខខ្សែតក៏ដូចជាប្រជាពលរដ្ឋទាំងមូលខ្ញុំក៏មានការអបសុកចឹងខ្ញុំមានការសម្ភារឲ្យជាមួយបងប្អូននឹងបាទមានសម្ភារមួយបងប្អូននឹងដើម្បីឲ្យផុតការកង្វល់ខ្ញុំហួចបត់ដូចជាថាផាត់ប្រពកបាទបាទឥឡូវសុំបាទសុំបត់ផាត់ប្រពកបាទសុំប្រិយមិត្តបាទរីករាយសន្តាប់ជាមួយនឹងខ្ញុំបាទបាទគឺបត់ផាត់ប្រពកបាទដែលលោកពូបានមានទេពកោសលនឹងចំណេះរបស់គាត់ផ្ទាល់បាទបាទមិនបាច់ប្រើខ្លោយបាទបាទសំក្រុមជួយលពូបាទបាទសូមអរគុណណាស់លោកពូបាទលោកពូបានបញ្ចេញនិទេពកសលបាទប្រិមិត្តបាទណាហើយគាត់ហត់ពេកបាទប្រិមិត្តពុកម៉ែបងប្អូនដឹងហើយបាទឥឡូវនេះសូមអរគុណណាស់លោកពូបាទ